ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្ថបទព័ត៌មានរបស់យើងនៅពេលនេះមានចំណងជើងថាមាសសុខសុភារីរែកចិត្តមិនហ៊ានចូលហោមាសព្រោះមិនចង់ដល់តាមគន្លងរបស់លោកខេមរៈសិរីមុននឹងមានហេតុផលជាច្រើនទៀតក្នុងការឈានជើងចូលហោមាសដើម្បីឲ្យជ្រាបកាន់តែច្បាស់ពីរឿងរ៉ាវទាក់ទងទៅនឹងកញ្ញាមាសសុខសុភាហេតុអ្វីបានជារីរែកចិត្តមិនហ៊ានចូលហោមាសខ្លាចដល់តាមគន្លងរបស់លោកខេមរៈសិរីមុននោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយអត្ថបទ Channel យើងខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែល្មើតសូមប្រិយមិត្តចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចា៎មាសសុខសុភារីរែកចិត្តមិនហ៊ានចូលហោមាសព្រោះមិនចង់ដើរតាមគន្លងរបស់លោកខេមរៈសិរីមុននិងមានហេតុផលជាច្រើនទៀតមាសសុខសុភាធ្លាប់ពាក់ព័ន្ធក្នុងការផ្លាស់នៅត្រនំថ្មីហងមាសដែលស្ទើរតែធ្វើឲ្យតារាចម្រៀងរូបនេះក្លាយទៅជាសមាជិករបស់ផលិតកម្មនេះទៅហើយកាលពីដើមឆ្នាំ2019តាមព័ត៌មានថាអ្នកខ្វាយខ្វល់ជាងគេគឺម្ចាស់ផលិតកម្មថោនព្រោះមាសសុខសុភាច្រៀងមិនបានចាមិនមានកុងត្រាឲ្យថោននោះទេហើយបើនាងចង់ចេញទៅផលិតកម្មណាតាមចិត្តចង់ខណៈដែលលោកវិញមិនចង់ឲ្យបាត់បង់តារាចម្រៀងសំខាន់របស់លោកនៅក្នុងដៃប្រកួតប្រជែងឡើយព្រោះថោនបើអត់មានវត្តមានមាសសុខសុភាទេផលិតកម្មមួយនេះស្រាលគីឡូក្នុងការប្រកួតប្រជែងជាមួយហងមីហើយប៉ុន្តែអ្វីអ្វីមានការប្រែប្រួលនៅពេលដែលមានមាសសុខសុភាចេញច្រៀងសម្ដែងលើនៅកាណាដាដល់ទៅ6ខែហើយទៅវិលវិញកាលពីចុងឆ្នាំ2019នេះស្រាប់តែពេលនេះមាសសុខសុភាហាក់គ្មានអារម្មណ៍ក្នុងការផ្លាស់ប្ដូរទ្រនំទៀតឡើយនេះបើយោងតាមការបង្ហើបពីបុគ្គលិកសំខាន់របស់ថោនប្រាប់អ្នកយកព័ត៌មានយើងកាលពីពេលថ្មីថ្មីនេះផងដែរប្រភពនោះបានឲ្យដឹងថាកញ្ញាមាសសុខសុភាមានផលិតកម្មផ្ទាល់ខ្លួនមួយចាខេមត្រាអ៊ីកហើយមានច្រៀងឲ្យថោនផងដោយថៅកែផលិតកម្មមិនបានហាមឃាត់ខ្លួននាងធ្វើបទចម្រៀងនោះទេប៉ុន្តែបើនាងចូលហងមាសវិញប្រកាសជាត្រូវជាប់គង់ត្រាហើយមិនអាចច្រៀងផលិតកម្មផ្ទាល់ខ្លួនបានតាមចិត្តចង់ដូចពេលនេះឡើយបុគ្គលិករូបនោះបញ្ជាក់ថាចំណុចសំខាន់មួយទៀតកញ្ញាមាសសុខសុភាមានបងប្រុសកាន់តំណែងជាអ្នកចាត់ការទូទៅរបស់ផលិតកម្មថោនគឺលោកមាសសុខរតនាហេតុនេះហើយបើនាងចេញពីថោននឹងចូលហងមាសតើតំណែងធំរបស់បងប្រុសនាងមានសុវត្ថិភាពដែរឬអត់ថ្មីត្បិតតែមានការលើកឡើងបែបនេះក្តីប៉ុន្តែមានកត្តាជាច្រើនទៀតដែលមាសសុខសុភាស្ទាក់ស្ទើរក្នុងការចូលហងមាសដូចជាអ្នកដឹកនាំកម្មវិធីសិល្បៈមួយចំនួនបានទូរស័ព្ទទៅតបស្កាត់នាងមិនឲ្យចូលត្រនំនោះដោយលោកពួកគេបានយល់យុត្តាបានឲ្យយុបល់ថានាងអាចនឹងមិនចូលបានលើគេលើកឲ្យខ្ពស់ជាងអបសគុណកញ្ញាជាប្អូនថ្លៃ
ចាថៅកែឡើយនឹងខ្លះទៀតមានសុខសុភីអាចដើរតាមគន្លងរបស់លោកខេមរៈស្រីមុនប្រហងមាមិនអោយស្រីចាស្រីមុនលើសលោកព្រៀបសុវត្ថិជាដាច់ខាតដោយសារតែមានអ្នកខ្សឹបដាក់ត្រជៀតនៅយុបល់ខ្លះខ្លះបែបនេះទើបធ្វើឲ្យមានសុខសុភីស្ទាក់ស្ទើរស្ងប់ស្ងាត់រឿងចង់ចេញពីថោនចូលហងមាសវិញទើបធ្វើឲ្យថៅកែផលិតកម្មថោនរីករាយឡើងវិញព្រោះតែតារាល្បីល្បាញរបស់លោកនៅតែបន្តរួមរស់ប្រណមរបស់លោកតទៅទៀតប៉ុន្តែអតីតអ្នកចាត់ការទូទៅផលិតកម្មថោនលោកករណាពេជ្រនិងស្រីស្អាតរ៉ាប៊ីធ្លាប់បានអះអាងស្រដៀងគ្នាថាផលិតកម្មថោនមិនដែលហួងហែងឬខ្លាចតារាណាចេញនោះទេគឺថោនថៅកែគោរពនៅការសម្រេចចិត្តរបស់តារារបស់ខ្លួនខ្លាំងណាស់លោកគ្រប់គ្នាតែងតែគោរពនៅការសម្រេចចិត្តរបស់តារាខ្លួនជានិច្ចរ៉ាប៊ីបន្តទៀតថាដូចជារូបនាងជាដើមបើចង់ចេញវិញថៅកែមិនបានហាមគាត់អ្វីនោះទេចំណែកលោកករណាពេជ្រវិញក៏បន្តទៀតដែរថាតារាចុះកុងត្រាឬមិនចុះកុងត្រាមិនសំខាន់ទេសំខាន់បើគេមិនមានអារម្មណ៍ធ្វើការតទៅទៀតហើយទោះជាខាត់យ៉ាងណាក៏មិនឈ្នះដែរកញ្ញាមាសសុខសុភីធ្លាប់អះអាងប្រាប់អ្នកយកព័ត៌មានយើងឲ្យដឹងថារឿងចូលផលិតកម្មរស្មីហងមាសទោះនាងត្រូវការពេលវេលាឲ្យគិតបានល្អិតល្អន់សិនទើបសម្រេចចិត្តតាមក្រោយនាងថាពិតជាមានមិត្តភ័ក្តិនៅហងមាចង់ឲ្យនាងទៅច្រៀងនៅទីនោះមែនដោយឡែកតាក់តងរឿងចូលរោងការវិញមាសសុខសុភីសាងស្នេហ៍ជាមួយអច្ចាអនិកជនខ្មែរមកពីកាណាដាលោកគ្រូពេតឥតរាចារដា11ឆ្នាំទៅហើយមិនទាន់កំណត់ពេលវេលាចូលរោងការច្បាស់លាស់នោះទេតែនាងថាអាចមានដំណឹងល្អឆាប់ឆាប់នៅពេលខាងមុខនេះឯងចាដូច្នេះរឿងរ៉ាវតាក់ទងទៅនឹងអត្តបទរបស់មាសសុខសុភីដែលមានការរារែកចិត្តពីការផ្លាស់ត្រនំថោនចូលហងមាសគឺមានតែប៉ុណ្ណឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីបន្តពី Channel យើងខ្ញុំទៀតសូមប្រិយមិត្តចុចSubscribe និង Like សម្រាប់អត្តបទមួយនេះ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា